ល្អគ្នាមិនដែរនេះហ្នឹងចាជំរាបសួរពុកម៉ែបងប្អូនចាញៀងខ្ញុំនីឡាជំនួយការទី1ញៀងខ្ញុំណាម៉ាជំនួយការទី2ហើយថ្ងៃនេះគឺចង់មកនិយាយថានឹងមានកម្មវិធីផ្លៃផ្លាយពិសេសពិសេសជូនដល់បងប្អូនហើយតិចទៀតហ្នឹងគឺថាប្លីសមកចាប់ដាក់គុកទាំងអស់គ្នាស្អីគេចានិយាយមិនតាន់នឹងបាក់ឆាកផងប្លីសចាប់អីទេមែនតាហេហេហេភៀចូលចូលគុកដាក់អូយនៅប្រធានជំរាបសួរបាទក្រុមជំរាបសួរលោកពុកនំម្ដាយទនគិជនជាទីគោរពរាប់អានហើយពេលវេលានេះដែរខាងសម្បត្តិនឹងដែរជាអគ្គនាយកក្រុមហ៊ុនអចលនកម្មចាណែនាំអរំបងប្អូនឲ្យស្គាល់នៅលបែងកំសាន្តមួយដែលល្អបាទធ្វើបងប្អូនបាទចំណាប់អរំអាចចូលរួមលេងសប្បាយកំសាន្តសប្បាយនឹងគ្រួសារសប្បាយនឹងស្រុកនឹងភូមិមានកម្មវិធីបុណ្យទានតាមវត្តតាមភូមិតាមអីអាចយកលបែងកំសាន្តនេះទៅលេងបានចាហើយបងប្អូនដែលជំនាញស្គាល់លបែងនេះច្បាស់គឺបងប្អូននឹងស្គាល់ធនាគារច្បាស់តែម្ដងមែនបាទស្គាល់ធនាគារច្បាស់ដោយសារយើងថាតំណតំណងមួយធនាគារគឺច្បាស់លាស់តែម្ដងហើយយើងមានភាពស្និទ្ធស្នាលជាមួយនឹងធនាគារទៀតចា៎និយាយទៅដល់ខែធនាគារមកមុខផ្ទះគឺថារົບអានមួយធនាគារស្និទ្ធស្នាលតែម្ដងចា៎អត់ប្រ ਭ ាទេបាទអញ្ចឹងឃើញថាបងប្អូនបងប្អូនខ្លះក៏គាត់បានស្គាល់ជាមួយនឹងលបែងកំសាន្តនេះហើយហើយបងប្អូនខ្លះទៀតក៏អត់ទាន់ស្គាល់ទេចា៎ក៏ប៉ុន្តែនេះគឺជាលបែងមួយដែលធ្វើបងប្អូនសប្បាយសប្បាយធ្វើបងប្អូនសប្បាយមិនមែនជាលបែងខុសច្បាប់ទេប៉ុន្តែបើប៉ូលីសឃើញប៉ូលីសចាប់ចា៎អញ្ចឹងមកខ្ញុំថាចិត្តញាត់ចូលគុកទាំងអស់គ្នាហើយហេកុំនិយាយអញ្ចឹងយើងធ្វើឲ្យជាសុបាយណាអូនហើយមួយទៀតបងចង់ជម្រាបបងប្អូនថាចាសម្រាប់បរិបរោះចាដែលគេមកផឹកស៊ីគេមកលេងគេមកកំសាន្តគេត្រូវការនារីដែលស្អាតស្អាតយល់ទេស្អាតហើយប៉ុណ្ណឹងគឺកូនដៅគេមកឃើញថាអូនឯងស្អាតអស់ហើយគឺធ្វើអារម្មណ៍គេសុបាយយល់ទេអញ្ចឹងហៅភ្ញៀវពាក្យសម្ដីដែលអាចហៅភ្ញៀវបានគឺមានប្រមាណម៉ាត់ទេចាបងសំឡាញ់បងសំឡាញ់បងសង្ហាបងសង្ហាហានីបងសំឡាញ់បងសង្ហាមហាអស្ចារ្យលោតផ្លោះមកធ្វើពិធីមានតែមួយអឺទៅផ្អែមល្ហែមឲ្យជុំអ្នកគេមកលេងជាមួយយើងគឺគេសប្បាយចាត្រូវការលួងលោមចាត់របស់គេឲ្យគេទុនហើយសំខាន់ដៃកាយវិការគឺអង្អែលស្មាអង្អែលស្មាអង្អែលចកេះឱបតិចតិចមកពួកឲ្យអ្នកនៅមកកំសាន្តមួយយើងគឺថាគេអារម្មណ៍គេអត់តណាទៀតទេចានៅតែនឹងរវល់តែនឹងអញ្ចឹងថាសំណប់ចិត្តហ្នឹងឬមិនក៏ថាហានីហានីអាចនិយាយបានថាអូយលោកប្តីស្អាតណាស់អូនឹងវាងាប់ជាមួយយើងតែម្ដងយល់ទេចាធ្វើអីក៏ដោយរស់ដោយសារសម្ដីជាមួយនឹងសម្រស់ចាយើងកាងាររបស់យើងគឺពឹងផ្អែកទៅលើសម្រស់ជាមួយនឹងសម្ដីណាប៉ុន្តែសំខាន់ភ្នែកមើលឲ្យបានជុំវិញមើលមុខមើលក្រោយមើលមុខមើលភ្នែកមើលក្រោយមើលបលិសចាយល់ទេចាចឹងចឹងយើងមើលក្រោយឲ្យបានច្រើនណាបងណាមើលក្រោយឲ្យបានច្រើនមើលតែបលិសមកវឹងហ្មងណាហើយភ្នែកយើងមើលដែរមើលអ្នកណាតន្ទឹងថាគេធ្វើខ្លួនធម្មតាប៉ុន្តែគេមានលុយច្រើនចាបុកតរវាបានច្រើនបុកតរហ្មងបាទតាណាមើលខ្សែកនឹងធំធំខ្សែកលៃអីខោខោម៉ៅម៉ៅវានៅមកខាងមកយល់ទេយើងត្រូវការលុយធំយល់ចាដូចអ្នកខ្លះមកឃើញឆ្លៀកពាក់រងហើយអ្នកខ្លះគុំខ្សែកធំធំហ្នឹងហើយមានតែខ្សែកហ្នឹងទេមានលុយមកពីណាអំបិលនៅទីអំបិលមែនហ្នឹងហើយអ្នកខ្លះគេមានប៉ុន្តែគេធ្វើខ្លួនទេចាឆ្លៀកធម្មតាសម័យសម័យប៉ុន្តែគេមានលុយគេមានឡានមានផ្ទះមានវិឡាមានដីធ្លីមានមុខចំណេញរកស៊ីចាអូខេយ៉ាជុំណាទេមកប្រហែលភ្ញៀវមកបងរៀបកន្លែងរៀបអីស្រួលថ្ងៃនេះដឹងហេងឯងញាក់ភ្នែកហូអឡូអឡូអើបាទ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 អឡូបងបងអឺខ្ញុំសូមអូទេប្រដានផ្ទះទេមកអឡូបងអឡូអាអាអាជិះបងខ្ញុំសូមសួរបែងខាងលបែងយូគីនឹងអឺហ្នឹងហើយបងគឺជាប្រធានទីស្នាក់ការកដាលលបែងយូគីហ្នឹងលបែងកំសាន្តហ្នឹង
ជាបងខ្ញុំមានបងបងធေါ်ខ្ញុំដែរគាត់អ្នកមានខ្លឹមខ្លឹមហ៎បងអ្នកមានខ្លឹមហ៎បាទខ្លឹមអូខេអូនខ្លឹមដែរតែខ្លឹមទាំងអស់3ដាក់គ្នាគ្មានណាសោះខ្លឹមហ្នឹងគាត់ជាប្រភេទឈើក៏មនុស្សហ៎អរិបងគាត់ក៏លួយលួយគាត់ក្រាស់អូអ្នកមានខ្លឹមហ៎គាត់ចុចចិត្តលេងចុចចិត្តលេងល្បែងណាបងអើបាទអញ្ចឹងឧទោបបើសិនខ្ញុំនាំគាត់ទៅលេងកន្លែងបងឯងបងឯងអាចឲ្យកុំឆុងខ្ញុំខ្លះបានទេបងអើបើសិនជាឯងនាំគាត់មកបានបងអាចឲ្យកុំឆុងឯងបានដែរបាទបាទប្រមាណដែរបងបើទៅអាចបានប្រមាណដែរបើសិនជាបងចំណូលបងបានរកបាន5000ដល់10000ដុល្លារបងអាចអនឡាញបានពី20000រៀលយ៉ាងណាអូតិចម្លេះបងហ៎តិចម៉េចបងជួយឲ្យទៅរកអីបានសួរឲ្យមើលគាត់នាំឈ្មោះមកសោះហ្នឹងអញតែទេបងពួកគាត់ហ្នឹងលេងម្នាក់ក្នុងម្នាក់ចាញ់5000មកក៏អស់ចិត្តអញ្ចឹងហ៎អ្នកមានខ្លាំងហ្មងហ៎បាទឥឡូវបងគិតតាមចំណូលដែលបងរកបានបានចាប់ពី5000ឡើងទៅបងអនឡាញ500ទៅ1000ណាយល់ទេបាទមែនទេបងមែនទេអឺមែនបងមិនដឹងក្នុងម្នាក់ណាបងមនុស្សម្នាក់និយាយទៅក្នុងមួយក្បាលអូខេអូខេបាយរៀបកាលាឲ្យចាំស៊ីពណ៌របស់ពួកអូខេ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 អរគុណច្រើនណាអូនណាលើនៅភ្ញៀវគេខ្លឹមខ្លឹមគេតែមានមកហើយអញ្ចឹងដៃឲ្យទន់ភ្លន់សម្ដីផ្អែមជាមួយភ្ញៀវចាយកចិត្តទុកដាក់ភេទតិចទឹកអីទឹកតិចអារម្មណ៍ស្រស់ស្អាតមួយគាត់ចាបាច់ភ័យឯងរឿងខ្ញុំអូអូលប្រាជីវិតសុហាចុះចុះបុកចុះទៅអូយជីវិតសុហាអូយអូយជីវិតសុបងអូយបងជំរាបសួរអូយគាត់ទៅមកចាស់អូយបងបងអូយចាស់អូយអូយជំរាបសួរបងអូយជំរាបសួរបងបងចេញកុយបងចុះមកបងនិយាយថាបងនេះដាក់កៅអីពីរបានកើតអីមែអរេដាក់ដាក់មួយបានអញ្ចឹងដួលងាប់ហ្នឹងមានកៅអីដែរយេអត់មានទេតែអីកៅអីដែរបងនេះតាំងគួយទៅវាច្រើនដាក់ញែកងើញញែកជើងឥឡូវចេះដាក់គាត់ពីរជាន់តែឯងហ្មងណាចាចាចាពីរជាន់ណាអូសាំងជូអូអូអូគាត់ជាតិអត់ចេះខ្មែរសោះជនជាតិអូហាងមកខាងអានេះសមុទ្រដែរបាទនឹងគាត់មកពីអានេះផ្មត់ត្រៃខាងគាត់ដែរ Hello Hello sir my name Nila អត់ញ៉ាំមិនចឹងបងខាងស្អីអបិមួយដើមមួយគ្រូທາງជើងទេអូយហើយខាងគាត់នេះគឺគាត់នៅតំបន់ភ្នំអូកន្លែងគាត់នៅគឺសម្បូររូងភ្នំហើយសម្បូរទៅដោយពេជ្រអូចាំតបបច្ចាំងភ្នែកគាត់ពេកចឹងគាត់មើលអត់ត្រង់ទេណាត្រូវចាអូឆ្លាតត្រូវអើយលីកទៅលុកទៅដើមកទៅនេះកទៅអូអូភាសាបងអឺគាត់ថាចាគាត់ត្រប់លក់ខ្ទក់អូត្រប់លក់ខ្ទក់គាត់ត្រប់លក់ខ្ទោស្អីទៀតលក់ខ្ទោខាតគាត់ទៅដាំខ្ទឹមដាំខ្ទឹមមិនដុះសោះអស់អីនៅទៅនៅខ្ទោមអូចាអូត្រូវចាមកបីបងផែដូចអត់បងផែតែគាត់សបោទៅដល់មាសអូមាសពេជ្រមាសពេជ្រតែគាត់មកគាត់មានលុយដើម្បីសានបាយណាបើអូអូបាត់ធោះបើបងខ្ញុំខាងនេះតន់ជើងស្រាប់មកបងខ្ញុំខាងនេះបងអាចមើលទឹកមុខគាត់បានគាត់នៅស្ពឺយើងនេះទេបាទអូជើងទៅពេជ្រជើងទៅពេជ្របាទអាចគាត់ខាងនេះសាកកអូអូអូមនុស្សកាយលោកមលុយណាអឺខ្ញុំចង់ខាងនេះនេះអឺ no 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 ចង់ដោលុយចង់ដោលុយចង់ដោលុយអូចង់ដោលុយអីទេចាំបងបងបងចាប់ពី100ឡើង1000ឡើងតែឥឡូវអូនអូនរៀបចំដាក់ឲ្យគាត់លេងកំសាន្តចាចាបងអត់លបាយខ្ញុំដែរឃើញទេបងបាយអញខ្ញុំញ៉ាញ់ខ្ញុំចាំនឹងលេងល្មិចដែរបងបាយឲ្យគាត់ចាក់ទៅណាអូនរៀបចុះជួយចុះអឺ this is Yuki yeah okay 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 បាយអ្នកមេលបាយទៅអត់បាទដាក់ខ្ញុំរឿងអើមើលដាក់ចុះអូនអូខេអូខេនេះអានឹងអីចេះមិនអាពេកបាយ
បាទឥឡូវសម្រាប់បងបងបងសម្លាញ់តែគឺជាអាយដលរបស់បងអូនដែលបងអូនគ្រប់ត្រូលនិងសម្លាញ់របស់បងកាការការរស់នៅបងបងគឺបងអូនពេញចិត្តតែម្ដងហើយឃើញថាឥឡូវបងអាចកំសាន្តបានជាមួយនឹងសត្វទាំងអស់នេះបងណាបងអាចកំសាន្តបានហើយបងចង់ពេញចិត្តសត្វណាមួយបងអាចចាក់បានជាមួយនឹងរូបភាពដែលនៅក្នុងនេះណាបងបាទវាមាននៅក្នុងនោះវាមានតែលេខ1បាទក្នុងនេះមួយលេខសត្វមួយមួយលេខសត្វមួយបាទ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 សត្វរបស់សត្វនេះមានស្នែងធំជាងគេអញ្ចាក់អាហ្នឹងបាទនេះគឺសត្វប្រពែរមាំងតម្រៃសេះគូមួនហើយនឹងខ្លាឃ្មុំបាទចាក់គូគូតែបងពេញចិត្តសត្វណាមួយដែលគិតថានៅក្នុងមួនមួនឲ្យគូតអត់ចាក់ទេចាក់ចាក់ស្អីខ្លាឃ្មុំបាទនេះខ្លាឃ្មុំអាហ្នឹងមិនខ្លាឃ្មុំទេគេហៅផេនដាបាទភ្លើនៃសុកចឹងបងច្បាស់ណាបងណាបងចាក់សัตว์លាតម្រៃខ្លាឃ្មុំនិងសัตว์មួនអូខេហើយក្នុងចំណោមទាំង6សัตว์7សัตว์នេះគឺមាននៅក្នុងរូបដែលខ្ញុំបងប្អូនកាន់នេះណាបងចាំបងច្បាស់ណាបងបាទច្បាស់បើសិនតែចេញមកបងត្រូវគឺថា1 2 10បាទចាំចាប់ពួកទាំងអស់គ្នាចាត្រៀមបាទបាទសัตว์ជ្រុងទេបាទអរអស្ចារ្យបាទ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 អូគាត់មានជ្រូកផងបាទមានជ្រូកផងតែឡើអត់មានជ្រូកផងបាទគាត់ថាល្បែងតែតែរេល្បែងតែមានល្បែងណាបងលើខាងបងកុំពីខាងឆ្នេះឲ្យបងទីទៀតឆ្នេះឲ្យណាបងមកមកមកចាំលាចាក់តែម៉េចចេញជ្រូកបាទបាទបាទវាមានជ្រូកបងមួយដៃហ្នឹងអត់ឆ្នេះដៃក្រោយឆ្នេះក៏ឆ្នេះហ្នឹងទៀតបងចាក់ច្រើនច្រើនណាបងណាអត់ជ្រូកជ្រូកនៅក្នុងទ្រុងម៉េចណាបាទមិនមានជ្រូកដែរតែបងអត់ចាក់អូអត់ចាអត់បាទជ្រូកប៉ុនជ្រូកមើលមិនឃើញទៀតជ្រូកបាទឥឡូវជួតអូវិញ្ញាសាទី2បាទសម្រាប់លេខទី2យើងចាក់សេះលេខរៀងទី2បាទចាក់ឲ្យច្រើនច្រើនទៅបងដៃនឹងដឹងឈ្នះហើយចាក់ប្រឹសដាក់ចំឆ្នែងហើយត្រូវអត់ដែរអញ្ចឹងបងក្នុងសំណោមសត្វតែ7បងចាក់យកតម្រៃប្រឹសជាមួយនឹងសេះណាបងអត់ទេម្លេចចេះម្លេចបងកុំអោយឲ្យចេះចេញណាបាទអញលេចលុយអូបងចាក់អូចាក់ហូបបងបងអូលោកតកែធ្វើចឹងមកខ្ញុំហើយបងប្អូនហើយអត់ទេលោកតកែចង់សម្រាប់បងអូនទាំងរស់មែនទេបងចេញមកចេញមកហើយចេញលាស់ណាស់ហើយណារួយ8ជើង10ក៏គ្មានព្រៃចឹងដែរអូយសុំតសាបងបកកែចាក់ម៉េះចាក់ឡើងគិតខ្លួនតែម្ដងអូខេបាទខាងសាច់មានមានលៀសបាទមានប្រះប្រះតម្រៃសេះគោមួនហើយនឹងខ្លាឃ្មុំខ្លាឃ្មុំអូយគេតឡាកំរដអូនហើយយើងតងឯងយកគេតឡាកំរដនេះតោះត្រៀមលុយសងគាត់តែម្ដងទៅអូនត្រៀមត្រៀមណាបងបងណាចង់ដឹងថាសត្វអ្វីហើយបងប្រុសម្នាក់ណាដែលគាត់ត្រូវគឺបាទមើលទាំងអស់គ្នាមកលាក់ខ្លួនអូយម៉ូតូទេបាទអាជាស្រ័យបងប្រុសមកអាជាស្រ័យដោយសារយើងដាក់មកគឺតែពីខុសអ្វីដែលយើងមានណាបងវាមិនដែរអូយកំខាំងកំខាំងកំខាំងអូនអូនអញ្ចាក់សត្វឯងចេញតោះយកភេទអញ្ចាក់គ្រប់រូបណាចេញតោណាណាស្គុយបងថាល្បែងតែងមានល្បិចល្បែងតែតែរេងអញ្ចឹងយើងចាក់ទៅវាអបកាសទេបងសូមបងប្អូនអ្នកដាក់បងមិនដឹងផងតាប៉ុណ្ណាពេលបងប្អូនដាក់បងដាក់តម្រៃចាំតែដាក់វាចេញមកម៉ូតូវាអត់ដឹងមែនណាបងអូនអត់ដឹងមែនណាអ៊ូម៉ាក់តាមពុតទៅបងបងភាសាអូនភាសាម៉ូតូបងភាសាបងភាសាបងព្រោះម៉ូតូវាជើងពីរដែរបងណាណាបងណាហើយបងឯងមើលស្អីនោះបងចេះយកចិត្តទុកដាក់ល្បែងឯងបងគេថាបងចាញ់បងចាញ់ដៃទី1បងចាញ់ដៃទី2ប៉ុន្តែបងនឹងមានឱកាសដៃទី3ទី4រហូតដល់100ដៃក្រោយក៏បងនៅតែមានឱកាសឈ្នះណាបងណាបងចង់និយាយចឹងបាទអូយខ្ញុំបងសិតដៃទីលីមកបងអើយប្រកែចាក់ណាអញចង់និយាយថាចាក់គ្រប់ហ៊ុនហើយចេញម៉ូតូនេះបាទវាចឹងណាបងតិចទៀតត្រូវហៀហៀណាដូចប្អូនប្រាប់បងកុំបានមីអូននេះមកលួងបាទដូចប្អូនប្រាប់បងតែក្នុងចាក់ដៅណាក្ដៅដៅចឹងហើយបងយើងចាក់ខុសប៉ុន្តែវាមិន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 
ខុសរហូតទៅណាបងមែនដៃក្រៃបងអាចនឹងត្រូវ100លានដុល្លារហ្នឹងហើយបងមិនឃើញទេបងចាំឲ្យបាទឡើយចូលអង្គវិសាថៃបីបាទបាទវិសនាមើលមិនឃើញទេបងចាបងវាមិនដាអានៅលើលើនេះសាសាត់ឲ្យតែចាញ់សាដែកអញ្ចឹងវាអត់សមមិនចាញ់អានេះហៅថាលបែងណាបងអាឡើយអានប្រថុយមួយដៃទៀតហើយឯងនៅហ្នឹងមិនចាញ់គេមិនចាញ់ម៉ូតូបាទមិនចាញ់ម៉ូតូឥឡូវជិះម៉ូតូទៅចាប់ងន់បាទបាទត្រូវណាបងត្រូវណាអញសុំជិះមួយឯងទៅចាក់ស្អីនេះអីទេអូអានេះកោបងកោចំគូឆ្នៃ4អូយសត្វអីគេណាបងអូយបងអូយកុំមកលឺពេកគាត់ដឹងគាត់លឺចាតែបងអត់ស្គាល់អាសត្វហ្នឹងអញ្ញុំក៏មិនស្គាល់ដែរសត្វហ្នឹងអស់សម្រោឃើញផ្នែកខ្មៅថ្ងៃហ្នឹងវារត់រួចទេផ្នែកខ្មៅថ្ងៃតែមិនដឹងសត្វអីចាំ300យើងរត់ទៅណារួចអាម៉ូតូទៅយើងជិះវាហើយអាជាស្រ័យបងសុំបងគុំចាក់តម្រៃមួយបានទេបងនេះអេអត់បានម៉េចអូនុយតាប្រាជ្ញាត្រូវម៉េចប្រមោលលុយមានប្រមាណតម្រៃអស់តម្រៃអស់តម្រៃចិច្ចតម្រៃចិច្ចតម្រៃចិច្ចតម្រៃអីជឿខ្ញុំជឿខ្ញុំដាក់តម្រៃអស់អូយមកបងឃើញកុំចង់ខ្សែលើតម្រៃតម្រៃហើយមានលុយណាសងទៅបងបើចាំតម្រៃតម្រៃដើរលើលុយបាស់ជើងហើយឃើញហើយតម្រៃហ្នឹងឥឡូវមើលរាប់លុយមើលរាប់លុយយើងឆ្នាំនេះឲ្យយើងកំពុងមានប៉ុន្មានតិចសងអត់គាត់ទៅឥឡូវអូនណាអូនឯងជួយតាក់ទៅខាងដីបងណាដីបងប្រមាណ100,000ហាត់ហ្នឹងលួតសងបងឥឡូវព្រោះថាឲ្យភៀសគឺមើលឥឡូវមកអូបងសុំមើលបងបងអត់បងអត់អត់បងតម្រៃតម្រៃអូតម្រៃមិនបងប្រម៉ោយអូប្រម៉ោយប្រម៉ោយកង់អូកង់អូមិនតម្រៃផងមើលផ្លែឃើញគេអាភ្នែកពីស្មានប្រម៉ោយតម្រៃបងបាត់មិនកង់តម្រៃជីកង់អត់ណាវាមិនដែលនេះខ្ញុំអត់មិញឃើញស្មានប្រម៉ោយតម្រៃនេះអាវែងវែងហ្នឹងបងអូខេចិត្តតែតែកង់សោះវាមិនដែលណាចាក់តម្រៃចេញដែកទៀតហើយអត់ដែរទេបងបងសំឡាញ់អេចាត់ទុកជាការកំសាន្តរបស់បងណាបងកំសាន្តសប្បាយទេបងវាមានអីខ្លះវាមិនមែនកន្លែងហ្នឹងគ្រាន់តែស៊ី100%ហ្មងខ្ញុំទៅលេងកន្លែងផ្សេងដែកចឹងវិញចឹងវាចឹងណាបងចៃដន់ទេបងចៃដន់នេះលេងចឹងអញលេងទេអញឈប់លេងវាមិនដែលណាចាក់តម្រៃមូលចេញកង់វាបងអានៅលើចុកសាសាថោអូនជូនជូនសំណាបងបងថ្ងៃក្រោយជើញមកទៀតណាថ្ងៃហ្នឹងមិនឈ្នះថ្ងៃក្រោយអាចថាបាន200លានក៏ថាបានសាដាមមិនទៅហេថ្ងៃក្រោយមកទៀតបងមិនជឿបងពើមកជំរាបលាណាបងណាអរគុណនេះអាចឆ្ងល់ដែរវៃដាក់សិតទៅរូបសត្វទាំងអស់ឲ្យដាក់ចាញ់កង់ចាញ់តោឆ្ងល់នេះហាអូយខ្ញុំមិនដឹងឆ្លងអូនឯងលេងបោកប្រាស់គេអញ្ចឹងអីវ៉ាន់ភ្លើភ្លើពួកងប់គេទៅបាត់អស់ហើយបាញ់ជេគឺមកវិញលើហើយអានេះមកថ្មលសុតមកថ្មលអានេះគេអូនអើយគេចាញ់អស់4,000-5,000គេឲ្យពួកគេសិតតកែមានមួយចាំស្រាប់ណាគេសិតក្រមិនហ៊ានមកលេងល្បែងជេទេមែនហ្នឹងហេហេតែស្មានណាទៅទេអានេះបញ្ញាប់ធ្វើភ្លើងងប់អញ្ញាអើយខ្ញុំខំខ្ញុំមិនខ្ញុំក៏បាញ់មកលុយចាយណាទៅអើយចាយខ្ញុំផងចាយខ្ញុំផងខ្ញុំសុំ5អូទៅប្រឹងវាអស់ចាស់អូនអាចទៅណាបានលុយទៅបើសិនជាសាក្រោយមានម៉ួយល្អខ្ញុំយកឲ្យបងទៀតណាបងណាគ្រប់ស្រួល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 អឺអូយអូនលឹកលឹកពុកមកណាចាយអានឹងមករបរចិត្តជីវិតគ្រួសារយើងណាអូនលឹកស្រួលណាបងជួយជួយបងជួយអញទៅទីកៅអើយលឿនអូនចាគេអូនឲ្យឡៃទៅប្រាប់ទៅបងខឿនឯងដូចរឿងមានសុំតិចទៀតណាបងអូននេះបងឲ្យអូនចាយអូនអូយបងអើយតិចកាយជីវិតបងអូនទូកងាយនឹងរកលុយណាឲ្យតែរកជាមួយពួកគាត់គឺនឹងកបាំងណាអូនមកថាមួយមើល
ស្អប់ហ្នឹងអាម៉ូគេថា5បូក5ឡើង100ផ្លិចមុខផ្លិចក្រោយដោយជរាកាលពីខ្ញុំអាយុ5គេហៅខ្ញុំអាហាចូលចិត្តផឹកស្រាបៀជាមួយមេបតនៅទីក្រុងបំបៃអើយរាល់ថ្ងៃវាម្យ៉ាងដែរវាមានកូនប្រុសនោះខែល្ងាខែអីចឹងទៅវាចង់នឹកថារកប្រពន្ធទៅឲ្យកូនខ្លួនតែមានគ្រាគេគ្នាបានចៅបានអីចឹងឯងថ្ងៃហ្នឹងដល់ថ្ងៃទៅការគេណាហើយឲ្យលុយមកទៅការគេគឺការគេហ្នឹងខ្ញុំរៀងហើយអារឿងឆ្ងាយឆ្ងាយគេបើកអីគេអាលោកក្លេសុននេះគេនោះអាគេគេស្វាន់នេះហ្នឹងឯងហ្នឹងហើយខ្ញុំទៅបើកឯណាលោកក្លេសូឯណានោះណោះភ្នំឯសូហើយកុំនិយាយរឿងនេះរឿងសុំលុយឯងយកទៅចងដៃគេអីលុមាន់លុអីទៅមិនលុទេមានលុឯណាបើមកគាត់ដើមខែថ្ងៃមួយហ្នឹង300អូនពុកហ៎មានលុយឲ្យពុកអូអូយកមិនចឹងបានអញញាក់ភ្លេងបានលុយណាមកនេះអូយពុកឲ្យគេទៅចឹងដូចថាយើងមានបាបចុះបងខ្ញុំមានបាបឯងអូនឯងទៅធ្វើអីគេមានបាបបងធរ3អ្នកនោះគាត់អ្នកមានហើយគាត់ថាគាត់ចង់លេងលបែងខ្ញុំក៏នាំគាត់ទៅលេងលបែងទៅគាត់លេងចាញ់ខ្ញុំថាខ្ញុំតេស៊ីសងជាមួយមេថាឥឡូវបើមេឯងកែលបែងតិចទៅឲ្យគាត់ចូលទៅចាក់ចាញ់ហើយខ្ញុំស៊ីកំឆុងពីគាត់បានកំឆុងពីលបែងតាអាក្រាន់ណាឯងយកស៊ីចឹងវាអត់បានទេបាបណាអូនណាលបែងណាកូនណាបើនាយកុំលេងណាកូនបានលុយចឹងចឹងមកកុំលេងអាសោះលបែងលេងតែងតែវិនាសណាកូនកុំប៉ះកុំពាល់ឲ្យសោះណាកូនណាខ្ញុំវិញខ្ញុំចេះលេងខ្ញុំលេងហើយខ្ញុំស្បត់ពោះពុកម៉ែខ្ញុំអត់លេងលបែងទេហើយពួកនោះក៏ចាក់ធំធំណាស់មកចាក់រូបលៀនណាអូយអញហួយស្ដាប់ណាបងអូក្រណាត់កុំឡបៃកុំទៅគៀអាងអីខ្រងអីខ្រងអីកុំទៅអេបវានេះអានេះ320ឯងតាមម្ដង2ដងខ្ញុំចេះអានេះខ្ញុំមកស្លឹកមកតាការគេមកញ៉ាំទុកប្រហែលណាអីហើយអីកុំអាកុំបងអ្ហាបងអោបាទវាសួរចាជុំគ្នាល្អកណែអួយលេងមិនមិនដើរខ្ជើតខ្ជើតនោះណោះទៅមើលដីនឹងឆ្កែវាចូលដីដេញខំទាត់តែមួយជើងធ្លោះជើងអូអានឹងជ្រុលទាត់តែជ្រុលមកមានកាយចាខ្ញុំទីតាំងកន្លែងនេះខាងក្រោយនេះគឺខ្ញុំតំណាងឲ្យបងខ្ញុំទិញដីណាឥឡូវខាងក្រោយគាត់ទិញបានអស់ហើយនៅដីបងមិនទាន់បានមកស៊ូអូចង់ទិញដីខ្ញុំហ៎ឥឡូវបងចង់កែប្រែជីវភាពអីទៅណាអូយអត់ទេទុកចែកកូនទេអាអូនអត់ទេអូនវាបានជាប់ចែភ្ជាប់ដីខាងនេះនៅទីចង់ធ្វើសួនកំសាន្តក្មេងៗហើយធ្វើពលានកៃឡាអីខ្លះផងឥឡូវចេះទៅបងអាជាស្រីទៅដីខ្ញុំចង់សួរបងចង់បដូរជីវទៅទិញខាងនោះវិញទៅទុកចំណុចនឹងឲ្យខាងខ្ញុំវិញទៅបងអាយអូយលក់ឥឡូវចេះដីតតឹង20បដោយ40ម៉ែត្រហ្នឹងខ្ញុំឲ្យបង $300,000អីយ៉ាអីយ៉ាបាទទិញយកទៅមិនបាច់តថ្លៃអីច្រើនទេលក់មក300,000បើយើងលក់ហ្នឹងទៅទិញនោះចឹងចានអស់តែ17,000សល់លុយចាអូយសល់លុយអឺសល់លុយរកស៊ីកូនកន្លែងនេះខាងខ្ញុំត្រូវការណាបងណាចាចាសុំលុយខ្លះមកខ្ញុំតំណាងឲ្យ
បងខ្ញុំសុំកក់បង10,000សិនចារយៈពេលលក់តឯងណាអាក្រាន់លក់តកូនណាអត់អីទេស្រាញ់ពុកពីមុនឯងថាមនុស្សដែរបាន10,000សម្រាប់ឯណាបងណាចាណែឃើញលុយចឹងអូយវាកែដែរ15,000ខ្ញុំជូនបងកក់ទាំងអស់ថ្មងចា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 ឥឡូវតាតែធ្វើសពតផ្ទះមេឃុំធ្វើអីបាទតាតាមកកូនមកលុយខ្ញុំសុំកាន់ពីមកដឹងលុយច្រើនអាប៉ះទៀតមកកូនមកបងអត់ដឹងច្បាស់ដែរដល់ថ្ងៃអាបាត់អាប្រហែលអ្នកមុនហ្នឹងវាមកមកសាងព្រះយកវាអូយតែឃើញមកហើយតែដឹងវាខ្លាចដែរដល់ពេលចាក់គូចេញកង់មិនឃើញមកណាបងណាដល់ភ្លើភ្លើមកអញកោហើយបងអត់ធូបអត់ធូបបងអត់ធូបមកញ៉ាំព្រាបអានេះអញ្ចឹងដាក់មកដាក់មកដាក់មកយកយកមកចុះណាទេមកទៀតអីអីគេនេះគេបងអាយមកទៀតផ្លែទេមកមែនទៅដែរអើក្រាំណាបងមកសាហ្នឹងហើយសង្ឃឹមមានម៉ួយល្អល្អអូនថ្ងៃហ្នឹងបើសិនជាបានមែនណាហើយទៅពេលគុណថ្ងៃមុនដល់បើឲ្យមិន500ទេ500ថ្ងៃនេះបើសិនជាបានព្រម15,000ឲ្យថ្ងៃ5,000ហ្មងថ្ងៃនេះខ្ញុំមិនមែនមកយកលុយកំចង់ទេអីបងមកធ្វើអីបងថ្ងៃហ្នឹងអីគេខ្ញុំចាក់អូយលុយច្រើនម្លេះលោចាក់ទាំងអស់ខ្ញុំបើហ៊ានទេនិយាយលេងទៅពេលណាដាក់លុយមកច្រើនពេកបងពិបាកដែរអូនណាបងលុយនេះមិនងាយរកទេខ្ញុំលក់ដីណាដឹងហើយដឹងលក់ដីប៉ុន្តែអាល្បែងនេះអ្នកលេងងាយឈ្នះទេអូនឯងកុំលេងកុំល្អល្អកុំលេងមកឥឡូវបើខ្ញុំដឹងពីរបៀបបាយលេងអស់ហើយខ្ញុំសុំមកបាយអានេះលេងតែ2ស្លឹករស័តទាំងអស់ដកចេញអស់អញ្ចឹងបាទទុកសត្វ2ដាក់ទៅ2អញ្ចឹងងក់មេអូនណាក្តារងក់មកក្តារនោះទេហេបងម៉េចអញឲ្យធុះសិនហ្នឹងហើយធុះសិនឲ្យដូចមិនហ៎បងកបាទទៅទៅទៅហេទៅខ្ញុំដល់ដកខ្ញុំដល់ដកអូយសិតខ្ញុំដល់ដកទៀតហេម៉េចឯហ្នឹងមកដូចកាចម៉េចទៅលេងខ្លួនវាគេមានលុយអូនឯងក៏ខ្វះគេមានលុយគេលេងគេសប្បាយគេខ្វះមែនតើឯបងមើលអូយអូយទៅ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 ដាក់អានេះប៉ណ្ណេះណាដាក់អានេះប៉ណ្ណេះចាក់ទៅពីហ្នឹងឯងចឹងហ៎ចាក់ទៅពីហ្នឹងប្រកាសចិត្តណាខ្ញុំលេងមកដែរហ្នឹងខ្ញុំលេងយកធ្វើអ្នកមានធ្វើសុថៃហ្មងអូបានលុយលក់ដីម៉ែលក់ដីហ៎បាទអញ្ចឹងតាលើអានឯងយកពីសាត់ហ្នឹងណាពីសាត់ហ្នឹងបើមាន12បាយមកយកប្រហែលសាត់ចុះចាឥឡូវត្រៀមខ្លួនណាបងណានេះក្នុងនេះវិញញីញោមហ៎បងអីក្រាស់ម៉ៃមាន2ហ៎មាន2ទេសល់2ទេវាទៅពីសាត់ហ្នឹងតាអីសាមុនមាន6 6ឯងបើអានឯងដកក្បាត់អស់ហ្នឹងសល់2ណាដកតាមសាត់ហ្នឹងឯងលេងអត់តែមិនលេងបងឈប់លេងបាទលេងលេងលេងបើបាត់ថាល្បែងនេះលេងកម្រអ្នកចាក់ឆ្នាំណាវាឆ្នាំមេខ្ញុំដោទៀតហ៎អីគេយ៉ានោះលេងតែមួយតែមួយលេងតែមួយបានហើយវាមកចាក់គោកមកចាក់ងាប់ប៉ណ្ណឹងឯងអីជឿចឹងឯងធ្វើមេអញតែម្ដងណាអញធ្វើចាក់ឯងវិញតែច្បាស់ណាបាទអីគេនឹងដំរីមែនភ័យភ័យឯនេះដំរីអុយអុយជើងជើងអើយជើងអញជើង4ជើង4អូយចេញជើងមកអើយយើងយករហលុយណាសោគេហើយជើង4តែមានប្រម៉ោយទេស្អីគេបងដឹងច្បាស់ជើង4តែមានប្រម៉ោយទេមើលខ្ញុំមើលតិចមើលឡាអូ
អើយអស់លីបងថាអានឹងគេលេងគេល្បែងវាល្បិចចឹងអូនវារេអាទៀងទេណែបងយកឡានជីកទៅវិញយកយកឡានចុះបងយកតែរបស់របស់បងទៅវិញអូនឆ្ងល់បាយមកបោកខ្ញុំដែរបងខ្ញុំមិតភ័ក្របាយសោះជួយអាប្រាយតាចៅងប់ឯងថាលេងមិនចេះមេទេឯងមកប្រឹងចាក់មកគេប្រាប់ឯតាមិញគេប្រាប់ថាលេងមិនកើតទេឯងថាឲ្យនន់តែភៀងមកលេងយកតែកុំសុំក៏បានដែរដល់ពេលឯងមកចង់លេងខ្លួនឯងចឹងវាអស់ចឹងឯងអាចដឹងថាយកលុយមកបងអីបើស្រឡាញ់រាប់អានគ្នាឲ្យខ្ញុំខ្លះវិញឲ្យខ្ញុំកុំសុំឯងមែនទេទៅអានេះខ្មែរឯងខំប្រឹងឯងក្រោយលុយកាក់ឪពុកម្ដាយលក់អីក៏មកលេងបែបផ្ដាច់ចឹងលបាយវាមិនដាច់ឆ្នាំគេទេមិនដាច់ឆ្នាំមេទេឯងស្រាប់អាចឃើញទេគេថាបាច់លេងបាច់លេងណានៅចង់ធ្វើឯងខ្លាំងឲ្យសំមុខដែរមិញប្រមោះចូលក្លោតអស់លើចប់តាមម៉ែថាម៉េចអុយបងខ្ញុំចាំឯងយូរសឹងឯងហ្មងតែមកយកបងល្ពើបងសាមឯងណាអីមកថាមួយមកហេស្អីណាគេសងសាខ្ញុំហើយចុះបងអីលោកឯងស្អីគេខំខោអាវមកអាវហ្នឹងអីខោខោអាវមកអាវមួយថ្ងៃស្លៀកតែអាវហ្នឹងតាមានដោណាអាមួយហ្នឹងណាគេម្នាក់ហ្នឹងសងសាចាស់អូនស្អីនឹងសងសារចានឯងចាអើចាថៃចុះមកខំខោអើមអើអាអូនណាត្រឡប់ទៅវិញខំផឹងហៀណាចាំមកចេះស្រឡាញ់ស្រីឯងស្រឡាញ់ស្រីពាក់អើសស្រឡាញ់អញដឹងនេះអញអានោះមិនដឹងអាអើមកជើងដាច់កតាំងពីហ្នឹងអាបងមួមកផងឯងបងកុំតបបានជាមួយអត់កំណើតហ្នឹងតោះតោះបងនាំអូនដើរលេងទៅញ៉ាំភីសាណាហ្នឹងឈឹកឯងស្អប់ឯងឯងវាអត់កំណើតមែនកាន់មកផ្លែតប្រាប់ម៉ែថាម៉េចអាក្រាន់ណាលួយអញលួយអញទៅណាអញចាញ់អស់ហើយម៉ែអញលុកដីអញគិតថាដកទុកអញសុំមើលសុំមើលអញយកមកប្រុចអញថាកុំឲ្យប៉ះពាល់រឿងលបែងស្អីប្រាប់ឯងថាឲ្យមិនចង់លេងទេខ្ញុំប៉ាអត់យូរទេខ្ញុំប៉ាតាមកផ្លែតបាត់អស់មកអើយអាក្រាណាអញអស់លីងឯងមានស្អីទៀតបែងមកផ្លាញលឹងលឹងឯងអូនឯងដឹងហើយនៅតែប្រព្រឹត្តទៀតហើយការញញងបោកបឆោតរបស់គេឥឡូវហ្នឹងមេបនលបែងទាំងប្រមាណពួកផងចាប់យកទៅដាក់ពោះហើយហើយបងឯងឥឡូវលើកលែងឲ្យខ្ញុំមួយទៅពូសោកស្ដាយណាស់នៅក្មេងបំផ្លាញពួកម្ដាយណាផ្ទះសំបែងដីធ្លីរាប់សិបម៉ឺនដុល្លារឥឡូវហ្នឹងបងឯងធ្វើអញ្ចឹងបងស្ពិតជាសោកស្ដាយមែនទែនមកកូនសុំទោសហងពុកអាយសុំទោសអស់លីងឯងតែអញប្រចាំគេទៀតតែឯងធ្វើកំណត់ចាអាក្រានអើយអញឈប់ហ่ะឈប់សัญญាមួយម៉ែណាកូនបាទឈប់ហ่ะឈប់ហើយពុកអឺអរគុណ